បាទអរគុណហើយឥឡូវនេះយើងមើលឲ្យជាមួយនឹងព័ត៌មានជាបន្តទៅទៀតគឺកម្មវិធីប្រកួតប្រជែងសំណេរអនាគតកម្ពុជាលើកទី2របស់ក្រដាស់សុភិបបាទសុព្រីមបាទឆ្នាំ2016ក្រុមហ៊ុនបាទសុព្រីមបាទភិបបាទគឺក្រដាស់សុព្រីមសកម្មជាមួយនឹងក្រសួងអប់រំយុវជននិងកីឡារួមទាំងស្ថានទូតថៃប្រចាំប្រទេសកម្ពុជាអង្គការបាទទស្សនៈបាទក្រុមហ៊ុនបាទ ចាប់ផ្ដើមកម្មវិធីប្រកួតប្រជែងសំណេរអនាគតកម្ពុជាក្រោមប្រធានបទទូនាទីដ៏សំខាន់នៃការអប់រំក្នុងការអភិវឌ្ឍយុវជនកម្ពុជាដែលអគ្គទីប្រសាភនិជ្ជកម្មប្រចាំស្ថានទូតថៃនៅកម្ពុជាលោកស្រីជីរណានវងមង្គលបានថ្លែងថាកម្មវិធីប្រកួតប្រជែងនេះមានសារៈសំខាន់ណាស់សម្រាប់យុវជនដែលបានបង្ហាញអំពីធម៌ពលយុវជននៅក្នុងការកសាងនិងអភិវឌ្ឍសង្គមប្រកបដោយនិរន្តរភាពនៅក្នុងសហគមន៍ពួកគេ កាលពីឆ្នាំទៅមិញមានការចូលរួមពីបេក្ខជនជាង1000នាក់បានចូលរួមហើយនៅក្នុងឆ្នាំនេះសិស្សនិស្សិតកម្ពុជាអាយុចន្លោះចាប់ពី15ទៅ26ឆ្នាំសូមអញ្ជើញទៅចូលរួមដាក់សំណេររបស់ខ្លួនបានមានចំនួនពាក្យពី600ទៅ700និងត្រូវបោះពុំលើក្រដាសសុបបាទសុព្រីមបាទ A4 ចាប់ពីពេលនេះរហូតដល់ថ្ងៃទី16ខែឧសភាឆ្នាំ2016ជាលិខិតត្រូវបានប្រកាសនៅខែកក្កដាឆ្នាំ2016 ជាលិខិតលេខ1ចំនួន1រូបនឹងទទួលបានទឹកប្រាក់ចំនួន3លានរៀលជាលិខិតទី2គឺទទួលបានទឹកប្រាក់ចំនួន1020000រៀលជាលិខិតលេខ2ចំនួន2រូបនឹងទទួលបានទឹកប្រាក់ចំនួន8សែនរៀលជាលិខិតបាត់លេខ3ចំនួន3រូបនឹងទទួលបានទឹកប្រាក់ចំនួន7សែនរៀល ដូច្នេះសូមលោកអ្នកដែលមានចំណាប់លោកអ្នកអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទ 013 3 0 23 2 0 93 935 936ដែលនៅក្នុងឱកាសនោះដែរលោកបណ្ឌិតបាទអង្គលៀងដែលជាអគ្គនាយករងអគ្គនាយកដ្ឋានគោលនយោបាយនិងផែនការតំណាងឯអាយដាមហងជួនអរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡា បានមានប្រសាសន៍ថាកម្មវិធីប្រកួតប្រជែងសេចក្តីតែសេចក្តីនេះគឺផ្ដល់អត្ថប្រយោជន៍ជាច្រើនមិនត្រឹមតែការជួយជំរុញការសរសេរការអានប៉ុណ្ណោះទេតែវាថែមទាំងជួយនៅការជំរុញនៃការគិតរបស់មនុស្សភាគច្រើនឲ្យមានការរីកចម្រើនថែមទៀតផងបាទនេះគឺជាកម្មវិធីប្រកួតប្រជែងសំណេរអនាគតកម្ពុជាលើកទី2របស់ក្រុមហ៊ុនសុព្រីមឆ្នាំ2016